ជំរាបសួរទៅដល់បងប្អូនទាំងអស់គ្នាបាទលោកអ៊ំលោកពូលោកមីងលោកយាយលោកតាទាំងអស់គ្នាបាទដែលកំពុងតែមានបញ្ហាការៈរោគបញ្ហាភ្នែកគ្រប់ប្រភេទបញ្ហាភ្នែកឡើងបាយបាទភ្នែកស្វាំងបាទភ្នែកក្រហមកាហាយទឹកដក់ក្នុងភ្នែកបាទបញ្ហាអាឡែស៊ីភ្នែកនិងបញ្ហាភ្នែកជាច្រើនទៀតបាទលោកយាយលោកតាអាចប្រើបានជាមួយនឹងបាទទឹកកតក់ភ្នែក CI បាទជាផលិតផលរបស់ប្រទេសស្វីសបងប្អូនប្រើក្នុងរយៈពេលខ្លីគឺបានឃើញផលពិតៗតែម្ដង ភ្នែកខ្ញុំដាហៀទឹកភ្នែកអាកម្មខ្ញុំពិបាកមើលណាស់ភ្នែកខ្ញុំពិបាកមែនទែនដល់ឥឡូវនេះខ្ញុំបានបន្តថ្នាំស្វីសហ្នឹងមកនិយាយពីតិចហើយខ្ញុំមើលបានឆ្ងាយខ្ញុំលែងពិបាកដូចមុនទៀតហើយខ្ញុំអណាស់ សពថ្ងៃភ្នែកកើតទុយថ្លែនទុយអីអើយមើលអីមិនឃើញទេចាក់តែក្តិតជូនចូលផងគេដល់ឥឡូវបានតក់ទៅនឹងបានស្រឡះភ្នែករហូតតាំងពីបានតក់មកហ្នឹងមើលឥឡូវមើលទៅច្បាស់តែហ្មងអាយុ58ឆ្នាំហ្នឹង តាំងពីដាក់អាហ្នឹងមកនិយាយសាក់សិនបងខ្ញុំដាក់ទៅភ្លឺហើយកាលមុនអត់មានភ្លឺទេជិះម៉ូតូក៏ងាកជិះងាកអត់បានហ្នឹងងាកទៅអាគិតស្លុងហើយអាមួយខាងនេះវាឡើងបាយឥឡូវដាក់ទៅបាត់អាឡើងបាយហ្នឹងផងសាក់សិនមែនទេណាឆ្នាំទៀត អញ្ចឹងសម្រាប់បងប្អូនអរគ្នាបើសិនជាមានអាការៈរោគដូចខ្ញុំរៀបរាប់ខាងលើកុំបន្តទុកទៀតបន្តទុកឲ្យភ្នែករបស់យើងរហូតដល់មានបញ្ហាអាចទៅដល់បាទដំណាក់កាលខ្វះឈប់ព្រួយបារម្ភអាចប្រើជាមួយនឹង CI បាននាំចូលដោយមានការអនុញ្ញាតនៃក្រុមហ៊ុនត្រឹមត្រូវបងប្អូនប្រើដោយទំនុកចិត្តប្រើដោយភាពជឿជាក់ សូមផ្ដាំផ្ញើទៅបងប្អូនដែលមានអាការៈឈឺភ្នែកលមាស់ភ្នែកនិងស្វាងភ្នែកសូមប្រើ CI ចុះមិនខុសបំណងទេ អញ្ចឹងបងប្អូនអាច call តាមរយៈលេខទូរស័ព្ទឬក៏អាច chat ប្រឹក្សាយោបល់ជាមួយនឹងបាទអ្នកជំនាញនៅក្នុង page របស់យើងបានមុននឹងទិញទៅប្រើប្រាស់បាទ។